ាស់ទស្សនិកជនជាទីមេត្រីពាក់ព័ន្ធទៅនឹងមហាសេដ្ឋីលំដាប់ពិភពលោកលោក Elon Musk បានបញ្ជាក់ឲ្យដឹងថាបន្ទាប់ពីមានការសិក្សាស្រាវជ្រាវអរិយពេលជាយូរមកហើយនោះនៅរយៈពេល6ខែខាងមុខនេះលោកនឹងចាប់ផ្ដើមធ្វើការសាកល្បងដោយផ្ទាល់ពាក់ព័ន្ធទៅនឹងការដាក់បន្ទះឈីបចូលទៅក្នុងខួរក្បាលរបស់មនុស្សនេះបើតាមការចេញផ្សាយនៃទីភ្នាក់ងារសារព័ត៌មាន Reuters ដែលបានចេញផ្សាយនៅថ្ងៃទី2ខែធ្នូឆ្នាំ2022កម្ពុជាមហាសេដ្ឋីលំដាប់ពិភពលោកលោក Elon Musk បាននិយាយថាកិច្ចខិតខំប្រឹងប្រែងជាច្រើនឆ្នាំទៅលើការពិសោធន៍ដាក់បន្ទះឈីបចូលទៅក្នុងខួរក្បាលរបស់មនុស្សនឹងចាប់ផ្ដើមសាកល្បងជាផ្លូវការនៅរយៈពេល6ខែខាងមុខនេះនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន Reuters នៅថ្ងៃទី2ខែធ្នូឆ្នាំ2022យោងតាមខ្លឹមសារចេញផ្សាយបានឲ្យដឹងថាការអះអាងរបស់លោក Musk ធ្វើឡើងនៅក្នុងកិច្ចប្រជុំមួយដែលនៅក្នុងនោះលោកបានបញ្ជាក់បន្ថែមថាយើងកំពុងធ្វើការពិសោធន៍ជាបន្តបន្ទាប់ដោយប្រុងប្រយ័ត្នបំផុតនិងប្រកាសថាវានឹងដំណើរការល្អមុនពេលដាក់ឧបករណ៍បន្ទះឈីបចូលទៅក្នុងខួរក្បាលមនុស្សជុំវិញនឹងកិច្ចប្រជុំរបស់លោកម៉ាក្រុមហ៊ុន Neuralink ក៏បានបង្ហើបឲ្យដឹងផងដែរថាខ្លួនកំពុងបន្តកិច្ចខិតខំប្រឹងប្រែងឲ្យកាន់តែឆាប់ជាមួយនឹងការកំណត់ចំណុចប្រទាក់រវាងបន្ទះឈីបទៅនឹងខួរក្បាលរបស់មនុស្សដែលវាអាចជួយឲ្យមនុស្សដែលមានពិការភាពអាចវិលមកប្រសាឡើងវិញបានលើសពីនេះទៅទៀតក្រុមហ៊ុនក៏នឹងកំពុងតែពិនិត្យទៅលើមុខងារស្ដាររាងកាយឡើងវិញផងដែរជាពិសេសនោះគឺមុខងារសរសៃប្រសាទខួរក្បាលដែល Neuralink កំពុងតែបង្កើននៅកាពិសោតនិងយកចិត្តទុកដាក់ជាងមុនទ្វេដងដើម្បីឲ្យអ្នកដែលមានបញ្ហាប្រព័ន្ធប្រសាទអាចធ្វើការទំនាក់ទំនងតាមរយៈសំឡេងជាមួយនឹងមនុស្សនៅជុំវិញខ្លួនបានយ៉ាងណាមិញបើតាមការបញ្ជាក់ពីក្រុមហ៊ុន Neuralink នៅក្នុងរយៈពេលប៉ុន្មានឆ្នាំនេះក្រុមហ៊ុនបានធ្វើការពិសោធន៍ទៅលើសត្វស្វានៅឡើយនិងមិនទាន់បានចាប់ផ្ដើមពិសោធន៍ទៅលើខួរក្បាលរបស់មនុស្សនោះទេហើយកំឡុងពេលចេញផ្សាយនេះកំពុងតែរងចាំនៃការយល់ព្រមពីរដ្ឋបាលចំណីអាហារនិងឱសថអាមេរិកដើម្បីចាប់ផ្ដើមសាកល្បងបញ្ចូលបន្ទះឈីបទៅក្នុងខួរក្បាលមនុស្សនៅក្នុងរយៈពេល6ខែខាងមុខបុរីមេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ